ងគេខ្លាចក៏បានត្រឹមរំខានអ្វីដែលទទួលបានគឺទឹកភ្នែកមិនមែនមែនជាអូនទៀតទេហើយក៏លែងខ្លាចនឹងការបាយនោះស្រីម្នាក់ទន់ជ្រាយស្គាល់តែទាំងភ្លែលែងចេះយំចេះស្រែងទៀតហើយSo, please.